ំជិះឡានឈ្នួលពីខេត្តមកដល់ភ្នំពេញលួចគេបានច្រើនដងតែលើកនេះជាប់បន្ទាក់ជនសង្ស័យម្នាក់រស់នៅក្នុងខេត្តកំពង់ធំហើយកន្លងមកតែងតែជិះរថយន្តឈ្នួលពីផ្ទះមកធ្វើសកម្មភាពលួចម៉ូតូនៅភ្នំពេញបានសម្រេចជាច្រើនលើករួចមកហើយពុំត្រូវដែលបានសមត្ថកិច្ចខត់ខ្លួនបានម្ដងណាឡើយលុះនៅថ្ងៃទី10ខែឧសភាឆ្នាំ2024ជិះរថយន្តឈ្នួលពីផ្ទះនៅឯខេត្តកំពង់ធំមកភ្នំពេញដើម្បីរកលួចម៉ូតូទៀតហើយនៅវេលាម៉ោង 12:35 នាទីរសៀលថ្ងៃដដែលបានចូលទៅធ្វើសកម្មភាពលួចម៉ូតូមួយគ្រឿងនៅក្នុងភូមិចាញ់ម៉ែងសង្កាត់សំរោងក្រំខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញប៉ុន្តែលើកនេះពិតជាសយខ្លាំងណាស់ត្រូវអស់លក្ខត្រូវកូនស្រីម្ចាស់ម៉ូតូដែលកន្លងមកធ្លាប់រងគ្រោះបាត់ម៉ូតូសេរីទំនើប2គ្រឿងរួចមកហើយនោះឃើញទាន់ស្រាប់តែជនសង្ស័យព្យាយាមរត់គេចខ្លួនពេលនោះបរោះជាម្ចាស់ម៉ូតូបានហៅកម្លាំងប្រជាការពារតាមវិទ្យុតាក់ទងឲ្យទៅជួយដេញតាមខុតបានភ្លាមៗនិងឆែករកឃើញឧបករណ៍សម្រាប់កាច់សោកម៉ូតូមួយដើមផងដែរជនសង្ស័យម្នាក់នោះឈ្មោះហ៊ុនវ៉ាន់ឌីអាយុ27ឆ្នាំមានទីលំនៅក្នុងខេត្តកំពង់ធំគឺជាមុខសញ្ញាចាស់ដែលកន្លងមកធ្លាប់ធ្វើសកម្មភាពលួចម៉ូតូបានសម្រេច4ទៅ5ដងមកហើយលើកចុងក្រោយនឹងជាប់បន្ទាក់នេះបានលួចម៉ូតូម៉ាក Honda Dream C125 សេរីឆ្នាំ2018ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញដែលជាកម្មសិទ្ធិរបស់បុរសម្នាក់ឈ្មោះស្ដាងរឿងអាយុ75ឆ្នាំមានទីលំនៅផ្ទះកាត់ហេតខាងលើបើតាមស្ត្រីឈ្មោះរឿងសុកច័ន្ទអាយុ42ឆ្នាំមុខរបរលក់ចាប់ហួយនៅផ្ទះជាប់កន្លែងកាត់ហេតនោះបាននិយាយថាគាត់គឺជាកូនស្រីរបស់ម្ចាស់ម៉ូតូខាងលើហើយនៅមុនពេលកាត់ហេតឪពុកគាត់បានទុកម៉ូតូនៅក្នុងផ្ទះរួចបានដាក់ប៉ៅអ៊ីដេកក្បែរនោះដែរក្រោយមកស្រាប់តែឃើញជនសង្ស័យខាងលើទៅរកទិញនំនិងមីនៅផ្ទះគាត់ទិញហើយទិញទៀតចំនួន4ដងម្យ៉ាងទៀតរាល់ពេលទៅទិញនំនិងមីម្ដងម្ដងក្រឡេកមើលឆ្វេងស្ដាំសពទីកន្លែងនិងមើលម៉ូតូឪពុកគាត់ជាញឹកញាប់ផងដែរស្ត្រីរោគនោះបានប្រាប់ឲ្យដឹងបន្តទៀតថាគាត់មានការសង្ស័យមិនហ៊ានដើរទៅណានោះទេចាំមើលក្រែងជននោះគឺជាចោរព្រោះកាលពីពេលថ្មីថ្មីកន្លងមកនេះគាត់ធ្លាប់បាត់ម៉ូតូអស់ពីគ្រឿងរួចមកហើយរកមុខចោរមិនទាន់ឃើញនៅឡើយលុះក្រោយមកស្រាប់តែជនសង្ស័យខាងលើបានចូលទៅក្នុងផ្ទះឪពុកគាត់រួចចាប់កាន់ដៃចង្កូតនិងក្បាលម៉ូតូប្រុងកាច់សោម៉ូតូប៉ុន្តែគាត់ទៅទាន់ជនសង្ស័យបានរត់ចេញហើយឪពុកគាត់ក៏បានហៅកម្លាំងប្រជាការពារដេញតាមគាត់បានភ្លាមៗតែម្ដងគាត់បានរៀបរាប់ប្រាប់ឲ្យដឹងបន្ថែមទៀតថានៅក្នុងឆ្នាំ2024នេះគាត់បានបាត់ម៉ូតូជាបន្តបន្ទាប់ចំនួន2គ្រឿងរួចមកហើយគឺនៅក្នុងអំឡុងខែកុម្ភៈបាត់1គ្រឿង Mazda Honda Dream C125 សេរី2021ពណ៌ខ្មៅលុះមួយខែក្រោយមកគឺនៅក្នុងខែមីនាបានបាត់ម៉ូតូ1គ្រឿងទៀត Mazda Honda Dream C125 សេរីឆ្នាំ2022ពណ៌ខ្មៅហើយគាត់ពុំដឹងថាត្រូវជនសង្ស័យរូបនោះជាអ្នកលួចឬក៏ជាអ្នកផ្សេងនោះឡើយក្រោយពេលចាប់ខ្លួនប្រជាពលរដ្ឋសួរនាំជនសង្ស័យខាងលើហើយជននេះបាននិយាយថាខ្លួនបានជិះរថយន្តឈ្នួលមកពីខេត្តកំពង់ធំដើម្បីធ្វើសកម្មភាពលួចម៉ូតូនៅភ្នំពេញហើយមានបំណងថាពេលលួចបានខ្លួននឹងជិះយកទៅកាន់ខេត្តកំពង់ធំវិញតែម្ដងបន្ទាប់មកក៏បានចូលទៅធ្វើសកម្មភាពលួចនៅក្នុងផ្ទះខាងលើប៉ុន្តែមិនបានសម្រេចក៏ត្រូវប្រជាការពារភូមិខត់ខ្លួនហើយកន្លងមកខ្លួនធ្លាប់លួចបានសម្រេច3ទៅ4ដងរួចមកហើយដែរក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង